របៀបសង់អេលិបដោយប្រើប៉ារ៉ាបូលឬក៏អ៊ីភាបូលដើម្បីសង់អេលិបបានគឺយើងត្រូវដំបូងគឺយើងដើរផ្ចិត1ដល់2តមកទៀតដើរកំពូលនេះឡើងនេះមួយឡើងនេះមួយបន្ទាប់មកយើងវាស់ប្រវែង B ដែលប្រវែង B ហ្នឹងយើងវាស់ប្រច្រាស់ពីកំពូលព្រោះឡើងនេះកំពូលផ្ចិតកំពូលចឹងដើម្បីសង់បានតោះយើងគូស B ទៅលើគូស B ទៅក្រោមហើយរបៀបដែលយើងដាក់គឺអាចប្រើពីផ្ទះបូលបានយើងដាក់បែបនេះហ្នឹងនេះតោះមកយើងយកបិទយើងចុចទៅនេះមួយទៅនេះមួយមកតោះមកយើងត្រឡប់ត្រឡប់ទៀតមកយើងគូតាមអាកន្លែងដែលយើងដើររួចហ្នឹងតោះមកត្រឡប់មកទៀតមកយើងនឹងបានអេលិបស្អាតបន្ទាប់នេះវារៀងកប៉ិតតិចចឹងតែមើលរៀងកប៉ិតដែរហើយរោគមួយទៀតបាទអានេះបាក់ដប់កាល2012ផ្ចិត3ដល់2កំពូលនេះ3ដល់7 33បាទបន្តទៀតយើងវាស់ប្រវែង B ផ្ចិតកំពូលកំពូលបាទអញ្ចឹង B តតែវាស់តែឆ្វេងតែស្ដាំមកតែមកដាក់រៀងធំបន្តិចអញ្ចឹងគួរអេលិបអត់កើតទេដូច្នេះយើងត្រូវប្រើ E ពាក់បូលនេះបានយើងសរីឲ្យរៀងមូលស្អាតចឹងទៅចុចឡើងនេះមួយមកចុចឡើងនេះមួយចុចខាងនេះមួយបន្ទាប់មកយើងត្រឡប់ត្រឡប់មកខាងនេះមកចាំមកកន្លែងដែលយើងចុចមិញទៅត្រឡប់មកទៀតអានឹងយើងត្រូវគូ4ដងបានហើយតែនេះមួយហើយបានយើងត្រឡប់មកទៀតដាក់ចាំមកកន្លែងដែលយើងចុចមិញនៅយើងបានអេលិបស្អាតដោយមិនបាច់ប្រើអេលិបតែនេះគឺជារបៀបសង់ដោយប្រើប៉ារ៉ាបូលក៏បានអ៊ីភាបូលក៏បាន